សួស្តីឆ្នាំថ្មីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី14ខែមេសាឆ្នាំ2018នេះខ្ញុំទេនសុកស្រីនិតនិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រដំលោកជឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះសេតវិមានថាសន្និសីទកម្ពុជារវាងលោកត្រាំនិងគីមចុងអ៊ុនទំនងកើតមានឡើងលោកស្រីអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនិយាយថាប្រធានាធិបតីត្រាំមិនទាន់សម្រេចនៅឡើយពីការឆ្លើយតបប្រទេសសេរីនោះទេទាំងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងមូស្គូមិនចង់ឃើញចំនួនក្នុងប្រទេសសេរីរីកកាន់តែធំឡើងឡើយនៅក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ទៅនេះប្រិមិត្តនឹងបានស្ដាប់បទសម្ភាស VOA អំពីខ្សែភាពយន្តវិបលាសបង្កើនការយល់ដឹងអំពីបញ្ហាសុខភាពផ្លូវចិត្តនៅកម្ពុជានិងសេចក្តីរាយការណ៍អំពីទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសមីយ៉ាន់ម៉ានិងឥណ្ឌាស្វែងរកការបោះជំហានថ្មីសូមអស់លោកអ្នកនាងរងចាំស្ដាប់សេចក្តីលម្អិតនៃបទសម្ភាសនិងសេចក្តីរាយការណ៍នេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិដោយលោកចិនពូជីនសូមអញ្ជើញលោកពូជីនអរគុណមន្ត្រីសេតាវិមានបានបញ្ជាក់កាលពីថ្ងៃសុក្រថាផែនការសម្រាប់សន្និសីទកំពូលមួយដែលមិនធ្លាប់មានការពិភាក្សាមុនរវាងមេដឹកនាំសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងស្ថិតនៅតាមការគ្រោងទុកដដែលហើយមន្ត្រីសេតាវិមាននោះក៏បានប្រាប់ឲ្យដឹងទៀតថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងជុងយ៉ាងបានធ្វើការតាក់ទងគ្នាដោយផ្ទាល់អំពីបញ្ហានេះមន្ត្រីជាន់ខ្ពស់ម្នាក់របស់រដ្ឋាភិបាលប្រធានាធិបតីត្រាំបានចាត់ទុកឱកាសនៃជំនួបដែលកើតមានឡើងថាដូចជាទំនងដោយធ្វើការពន្យល់ថាមានអន្តរាគទីភ្នាក់ងារហើយនឹងដំណើរការដែលបានធ្វើឡើងយ៉ាងតឹងតែងដែលបានធ្វើឡើងអស់រយៈពេលជាច្រើនសប្តាហ៍នៅពេលឥឡូវនេះមន្ត្រីនោះក៏បានប្រាប់ពួកនាយកព័ត៌មាននៅក្នុងការឆ្លើយតបទៅនឹងសំណួរអំពីផែនការពិភាក្សាដោយផ្ទាល់ជាមួយពួកមន្ត្រីកូរ៉េខាងជើងថាតាមនយមន័យការតាក់ទងនោះត្រូវតែធ្វើឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យយើងប្រុងប្រៀបរៀបចំសន្និសីទកម្ពុជានោះឲ្យបានជោគជ័យសន្និសីទកម្ពុជាដែលគេរំពឹងទុកនោះក៏នឹងក្លាយជាប្រធានបទនៃការពិភាក្សាដ៏សំខាន់មួយនៅសប្តាហ៍ក្រោយនៅពេលដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំធ្វើជាម្ចាស់ផ្ទះរៀបចំទទួលលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្ស៊ូអាបេនៅកន្លែងលំហែកាយឯកជនរបស់ប្រធានាធិបតីនៅក្នុងទីក្រុងម៉ាអាឡាហ្គូរដ្ឋ Florida ចំពោះអ្វីដែលពួកមន្ត្រីហៅថាដំណើរទស្សនកិច្ចការងារលោកស្រី Nikki Haley ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានមានប្រសាសន៍កាលពីថ្ងៃសុក្រថាលោកប្រធានាធិបតី Donald Trump នៅធ្វើការថ្លឹងថ្លែងពីជំរឹះដើម្បីឆ្លើយតបទៅនឹងការសង្ស័យនៃការវាយប្រហារដោយអាវុធគីមីនៅក្នុងប្រទេសសេរីដែលរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនជឿជាក់ថាត្រូវបានធ្វើឡើងដោយប្រធានាធិបតីបាសាអាឡាសាដលោកស្រីអគ្គរដ្ឋទូតហាលីបានប្រាប់ជំនួបរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាប្រធានាធិបតីរបស់យើងមិនទាន់ធ្វើការសម្រេចអំពីចំណាត់ការក្នុងប្រទេសសេរីនៅឡើយទេក៏ប៉ុន្តែតើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់យើងត្រូវសម្រេចធ្វើសកម្មភាពក្នុងប្រទេសសេរីដែរឬទេការសម្រេចនេះនឹងក្លាយជាការការពារគោលការណ៍ដែលយើងទាំងអស់គ្នាត្រូវយល់ស្របការសម្រេចនោះនឹងក្លាយជាការការពារច្បាប់អន្តរជាតិដែលផ្ដល់ផលប្រយោជន៍ដល់ប្រទេសទាំងអស់លោកស្រីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកហាលីបានប្រាប់ពួកនាយកព័ត៌មានតាមផ្លូវឈ្មោះទៅកាន់សម័យប្រជុំរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាលោកស្រីនឹងវិលត្រឡប់ទៅកាន់រដ្ឋធានីវ៉ាស៊ីនតោនវិញនៅរុស្ស៊ីនេះដើម្បីជួបពិភាក្សាគ្នាកាន់តែច្រើនឡើងពីការឆ្លើយតបដ៏ធំមួយដល់ប្រទេសសេរីមួយសប្តាហ៍កន្លងមកនេះហាក់ដូចជារំលឹកឡើងវិញពីវិបត្តិកំជួលមីស៊ីលនៅប្រទេសគុយបានៅពេលដែលប្រទេសអាមេរិកនិងរុស្ស៊ីដែលជាមហាអំណាចនុយក្លេអ៊ែរពីស្ពោះទៅកាន់ការប៉ះទង្គិចគ្នាប្រកបដោយមហន្តរាយនៅពេលដែលការតានតឹងឡើងដល់កម្រិតខ្ពស់បំផុតត្រឡប់ទៅឆ្នាំ1962គឺរុស្ស៊ីដែលមានការភ័យខ្លាចដោយលោក Nikita Khrushchev ដែលជាមេដឹកនាំសហភាពសូវៀតបានសម្រេចមិនប្រថុយ
លោកបានបញ្ជាឲ្យនាវាដែលធ្វើដំណើរទៅកាន់ប្រទេសគុយបាដែលផ្ទុកទៅដោយកំជួយមីស៊ីសម្រាប់លោក Fidel Castro ចាក់ចេញពីប្រទេសគុយបាដែលឡោមព័ទ្ធដោយសហរដ្ឋអាមេរិកសម្រាប់រយៈពេលជិតមួយសប្តាហ៍នេះពួកមេដឹកនាំសហរដ្ឋអាមេរិកនិងរុស្ស៊ីបានធ្វើការប្រមានគ្នាទៅវិញទៅមកដែលដូចក្នុងអន្លង់នៃសម័យសង្គ្រាមត្រជាក់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានចាប់ផ្ដើមប្រមាននៅសប្តាហ៍នេះថាកំជួយមីស៊ីលនឹងបាញ់ទៅកាន់ប្រទេសសេរីដើម្បីដាក់ទណ្ឌកម្មប្រធានាធិបតីបាសាអាឡាសាដចំពោះការវាយប្រហារដោយអាវុធគីមីកាលពីពេលថ្មីៗនេះដែលត្រូវបានគេស្ដីបន្ទោសទៅលើកងកម្លាំងរដ្ឋាភិបាលសេរីបេសកជនរុស្ស៊ីរួមមានឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅប្រទេសលីបង់បាននិយាយថាកងទ័ពរុស្ស៊ីនឹងបាញ់ទម្លាក់កំជួយមីស៊ីលរបស់សហរដ្ឋអាមេរិកដែលបាញ់ទៅកាន់ប្រទេសសេរីនិងនាវាយន្តហោះដែលបានបាញ់បង្ហោះកំជួយទាំងនោះក្រសួងសុខាភិបាលតំបន់ហ្គាហ្សាបានប្រាប់ឲ្យដឹងថាជនជាតិប៉ាឡេស្ទីនជាង500នាក់បានរងរបួសកាលពីថ្ងៃសុក្រដោយសារកងទ័ពអ៊ីស្រាអែលដែលបានបាញ់រះនិងប្រើឧស្ម័នបង្ហៀរទឹកភ្នែកដើម្បីបណ្ដេញជនជាតិប៉ាឡេស្ទីនជាច្រើនដែលបានប៉ុនប៉ងឆ្លងកាត់របងព្រំដែនដែលបានបែងចែកតំបន់ហ្គាហ្សាដែលគ្រប់គ្រងដោយជនជាតិប៉ាឡេស្ទីនចេញពីប្រទេសអ៊ីស្រាអែលអំពើហិង្សាបានផ្ទុះឡើងបន្ទាប់ពីជនជាតិប៉ាឡេស្ទីនរាប់ពាន់នាក់បានធ្វើការតវ៉ាប្រឆាំងនៅតាមបណ្ដោយព្រំដែនដែលជាការតវ៉ាប្រឆាំងនៅសប្តាហ៍ទី3ដែលត្រូវបានគេគ្រោងធ្វើរហូតដល់ពាក់កណ្ដាលខែឧសភាការតវ៉ាប្រឆាំងបានធ្វើឲ្យមនុស្សរាប់សិបនាក់ស្លាប់ហើយនិងមនុស្សរាប់ពាន់នាក់ទៀតរងរបួសកង្វះការយកចិត្តទុកដាក់ចំពោះបញ្ហាសុខភាពផ្លូវចិត្តនៅកម្ពុជាបានញ៉ាំងឲ្យផលិតករភាពយន្តវ័យក្មេងមួយក្រុមផលិតភាពយន្តមួយដែលមានចំណងជើងថាវិបលាសដើម្បីបង្កើនការយល់ដឹងអំពីបញ្ហានេះផលិតកម្ម Come Together របស់ក្រុមផលិតករដែលភាគច្រើនមានអាយុតិចជាង30ឆ្នាំនេះបានបង្ហាញពីប្រភេទជំងឺផ្លូវចិត្តចំនួន10ប្រភេទផ្សេងៗគ្នាក្នុងលក្ខណៈជាខ្សែភាពយន្តខ្នាតធំនិងជារឿងភាគផងដែរកញ្ញានៅពេលលក្ខណៈនៃ VOA បានសម្ភាសលោកសាងច័ន្ទវិសាលជាអ្នកដឹកនាំរឿងនិងអ្នកនិពន្ធរឿងវិបលាសនេះសូមអស់លោកអ្នកនាងស្ដាប់បទសម្ភាសនេះទាំងស្រុងដូចតទៅសូមជម្រាបសួរលោកសាងច័ន្ទវិសាលជាអ្នកដឹកនាំរឿងនិងជាអ្នកនិពន្ធសម្រាប់រឿងវិបលាសនៃផលិតកម្ម Come Together តើលោកអាចជួយរៀបរាប់បន្តិចបានទេថាតើរឿងវិបលាសនឹងនិយាយអំពីអ្វីដែរសម្រាប់រឿងវិបលាសដែរផលិតកម្ម Come Together យើងបានធ្វើឡើងគឺយើងផ្ដោតនឹងនិយាយអំពីអ្នកដែលមានបញ្ហាផ្លូវចិត្តអញ្ចឹងមុននឹងចូលទៅដល់ថាវានិយាយពីអីខ្ញុំសូមបកស្រាយអំពីពាក្យថាវិបលាសពាក្យថាវិបលាសខ្មែរយើងវាមានន័យថាមិនប្រក្រតីអញ្ចឹងយើងជ្រើសយកពាក្យហ្នឹងមកធ្វើជាចំណងជើងព្រោះយើងគិតថាគ្រប់គ្នាតែងតែហៅមនុស្សឆ្កួតមនុស្សអ្នកដែលមានបញ្ហាផ្លូវចិត្តថាមនុស្សឆ្កួតមនុស្សលប់អញ្ចឹងពួកយើងគិតថាពាក្យដែលគាត់ប្រាប់ប្រាសហ្នឹងគឺវាអត់ត្រឹមត្រូវអញ្ចឹងយើងក៏ជ្រើសយកវាពាក្យថាវិបលាសភាគច្រើនដែលមានន័យជាភាសាអង់គ្លេសថា disorder អញ្ចឹងយើងនិយាយពីថាអ្នកដែលមានបញ្ហាមិនប្រក្រតីនៅផ្នែកខួរក្បាលនេះជាចំណងជើងរបស់យើងហើយរឿងវិបលាសហ្នឹងគឺយើងផ្ដោតទៅលើអ្នកដែលមានបញ្ហាស្មារតីបញ្ហាខួរក្បាលដែលគាត់ជួបជាមួយនឹងបញ្ហាអីមួយហើយបង្កឲ្យគាត់ហ្នឹងកើតជាជំងឺនឹងកើតឡើងមកតាមដែលខ្ញុំដឹងរឿងវិបលាសនេះបានជ្រើសរើសយកជំងឺផ្លូវចិត្តមួយចំនួនមកបង្ហាញតើលោកអាចបញ្យល់បានទេថាហេតុអ្វីបានជាលោកជ្រើសរើសយកប្រធានបទសុខភាពផ្លូវចិត្តមកផលិតឡើងជាភាពយន្តជាដំបូងឡើយប្រជិច្ចហ្នឹងគឺជាប្រជិច្ចរបស់គ្រូខ្ញុំឬក៏អាចនិយាយថាជា producer នៅក្នុងក្រុមហ៊ុនខ្ញុំហ្នឹងគាត់លើកប្រជិច្ចហ្នឹងឡើងដោយសារតែគាត់គិតថាខ្មែរយើងគឺពួកយើងអត់សូវយកចិត្តទុកដាក់ទៅលើអ្នកដែលមានបញ្ហាផ្លូវចិត្តក៏ដូចជាអ្នកដែលមានបញ្ហាស្មារតីពួកយើងតែងតែពីច្រើនយើងអាចនិយាយបានថារើសអើងពួកគាត់ដោយយើងគិតថាពួកគាត់ជាមនុស្សឆ្កួតវាអាចនិយាយបានថាជា stereotype ដែលយើងគាត់តែលើពាក្យថាមនុស្សឆ្កួតធ្វើឲ្យយើងខ្លាចអ្នកខ្លះធ្វើឲ្យគេហ្នឹងអត់ចូលចិត្តធ្វើឲ្យគេស្អប់ក៏មានដែរប៉ុន្តែយើងគិតឡើងវិញពួកគាត់គឺជាជនរងគ្រោះចឹងហើយបានជាយើងចង់ធ្វើរឿងឡាយយើងចង់ណែនាំឲ្យទស្សនិកជនខ្មែរយើងដឹងថាតើអ្នកដែលមានបញ្ហាផ្លូវចិត្តហ្នឹងគឺគាត់មានបញ្ហាអីខ្លះហើយមូលហេតុអីបានជាគាត់ខ្លាចទៅជាបែបហ្នឹងដោយសារតែវាជាជ្រុងមួយដែលសង្គមយើងគឺអត់ដែលលើកមកនិយាយឡើងហើយក៏អត់បានបង្ហាញដែរ
chăng bộ dương cơ tha ở nông nông niêm bộ dương chỉ phật cọ hiệp yến dương cua tài lược vô bờ thiên là bọn ná đại ai ấp rúng từ đó thì chuẩn khmái hơi ai entertain bộ cọ đầm bể bộ cọ bàn vô đằng hái bộ cọ bàn ở tu sna bài chật diện chăng nữa đôi đại lục như vậy môn đi bản tách tha sùng cung khmái dương phiệt cho nó tăng tài việt đầm lại chỉ rôm tha nẹp miên bành hà sọc phiệt là chật nắng quan nắng chi mà nụ chuột đôi chân không niêm lục chỉ nẹt đặng nòm rương cọ đôi chỉ nẹt nịp pon sạch rương nịp toàn ta lục thưa dạng đôi mà đách đầm bay cho lọ bản trang bạc cọp đài sọc rạp phiệt ông pi bạc phiệt chung người nỉ muối như vậy rôm tới đời xa tại đôi cọp bàn vậy chẳng phi chấn cọp tăng tài việt đầm lại chỉ rôm cọp cơ tha mà đi chuột cứ mình được đại mình rụp riêng nhẹ ngay cọt liệt ai là hai rồi cọ cọt như vậy đây mình xóm rôm hành lang ấy cái hai tham được cút phần tai mềm chân ấy chân bộ dương lược vô thì là bọn mình nắng hay đặc biệt là dương cho được tụ ong mình giấy cứ dương thưa từ tam ca sai chiều dương rồi vô tụ ong thì mùi mũi từ tam prophet bao trong người chân dương mình mang giấy tha mình được cút sơ tại che thằng ơi để xa tay chồng ngữ phành hà phơi chân nó cứ vì mình chồng ngữ trả lời xem cái này miền này khá còn miền phành hà đôi tha ở còn vùng về còn về cứ đòi về chẳng á chẳng về khá cứ còn ai đang dậy này bán về khá còn dậy này bán chẳng cứ hai cái chồng ngữ nó chồng ngữ ấy hai này khá tiết cứ còn còn tay mình chồng ngữ sao mai hai dân cơ tha bộ còn nó có chìm được cuột vận tải cả bắt tới vi miên chủng ngữ xem xem bị kia hành chăng bộ cốt có ở ban đi biệt tha bằng co bánh hà rồi có thu ai vậy ban tha chìm được đại biên cứu thân đo sản cung rồi có đo mà được dương khăng là này chăng á nè anh chỉ say đạp bộ cốt vô cho lỏng hành chăng bộ dương lược là máu bộ dương thua cả research hai bộ dương đang vậy được lo bằng pi tha ta tập hết chủng ngữ nắng vi miên là cả là mất hai vi bằng co đòi cả tài kịch lá sản phẩm tụ ong mùi muối hai dưa nặng bỏ sai nó không thịt gần nặng đòi xa bật thêm bọt này rương này cứ chia rương thăm mây muối sản phẩm này tôi sẵn là hai có chia bật phép hiệp dân đài nẹ bật con nơi Campuchia nâng cùng rô nâng chơi rơi dọc một thua ca bằng hàng đối chân này tam đổi dạp hiệp dân muối này ta lộn miên ca rồng phân tự lặng đôi mẹ đách vì nẹ tôi sẵn là nơi Campuchia sẵn là nhóm tốt thì chỉ lượt tìm muối đại nhóm thua rương bật phép khả nạp với anh rồi có anh dự bản thân rương đông sản phẩm chạy nó không còn mà làm nhóm tổ nhóm thua lang đời passion đã thua lang đời ca sờ lạnh hình chứng thu biên as món tăng room tăng producer room tăng creative director room tăng công cái nghiệp bộ dương đó bộ dương ở sau rụng păng tha min nẹt mưa bộ mã này đời xa tại đôi còn vậy chứng vì chỉ xảy rừng mùi thơm mây hay xem làm audience kham ai dưới rồi còn nẹt tu sơn nạc kham ai dưới bộ quạt nẹt lá cứ kliem kliem bộ quạt ở lại cho tôi vô bàn này hình chứng á đời xa tại quạt lốp quạt tùm lốp cho mùi nắng ấy đại bộ quạt khinh hoàng ngày, sau đó ấy để mấy bộ quạt ở trong xa, này khá kẹp trong xa, hay là khá tiết cái kết tha vì ở xa xong xâm lạp cột, chẳng á, chẳng xâm lạp nhom tua, bộ dương thôi là cứ ở tây ban băng tha mi nẹt mới trả này gọi tha, đi chỉ ấy đại bộ dương trong bằng hàng, tụi bây chỉ mi nẹt mới trả ơn rồi có nẹt mới tây cả đói, at least bộ dương ban bằng hàng, ban prap bộ quạt tha, đi chỉ xảy rương đại bộ dương thôi đói ca sờ lạnh đấy chẳng á. Ta lộc miền xa vậy đã bằng cấp nên không phải dồn nít đại miền bầm nón trăng ao production Campuchia miền ca plap đầu ca kết chấm po nẹt miền chấm người plap chất. Vậy rúm, sản phẩm xa đại bây giờ bằng cấp nên không rương nắng cứ mua là hạt đại bằng cọ ở phú quan nó miền bảy hà plap chất rồi cọ ác ca rạ vào phú quan. Chẳng xảy rương từ mua nắng cứ đôi chỉ cao rồi mua chẳng. Chẳng bắt đầu bị phú quan bán mơ hái phú quan ai phải vô làm pi bắp hết chấm người niệm mùi bộ quạt ai đang làm pi ở cả đại chủng ngữ hay bộ quạt nâng sai vô làm pi bảy hà rồi bỏ đại chủng ngữ nâng và tọa mà tiết trong cái thà quạt nâng ai plát đồ cùng nứt bỏ quạt bị mồn đại quạt tai để kết ai cái tế rước cò rước ai ứng nẹt đại miên bảy hà lợi chất hay bắt đầu tới chia cá tôi tua dọc bộ quạt đó kết thà bộ quạt chỉ chôn rong kêu tôi vinh chẳng xa rồi bỏ bộ dương cứ chợ dương trong vậy làm pi bảy hà thằng ở nâng nó không cùng mà giữ nâng có đôi chia vì phụ lộ thằng mù được nè pro tha chấm po character hay năng phê chung ngữ năng cứ dương research chia global mong som ở con lục sang chan vi sa chia nẹt đặng nòm rương này sai phê yun web lá đại ban bắt đầu bắt sấm phía đầu video
លោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងកញ្ញានៅពលលក្ខណៈនៃ VOA ជាមួយលោកសាងច័ន្ទវិសាលជាអ្នកដឹកនាំរឿងនិងអ្នកនិពន្ធរឿងវិបលាសដែលជាខ្សែភាពយន្តថ្មីស្ដីអំពីសុខភាពផ្លូវចិត្តនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់បទសម្ភាសន៍នេះឡើងវិញដោយចូលទៅកាន់គេហទំព័រ VOA ដែលមានអាសយដ្ឋាន khmer.voanews.com ទីកំរវាងប្រទេសមីយ៉ាន់ម៉ានិងប្រទេសឥណ្ឌានៅថេប្រមាណជាង 2,000 លានដុល្លារចាប់តាំងពីឆ្នាំ2011មកដែលចំនួននេះមានទំហំមិនដល់ 20% នៃពាណិជ្ជកម្មជាមួយចិនហើយជាទំហំដែលធ្លាក់ចុះក្រោមគោលដៅប្រទេសទាំងពីរបានជួបគ្នាក្នុងកិច្ចប្រជុំមួយក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃទី22ខែមីនាដើម្បីសម្ពោធសភាពាណិជ្ជកម្មមីយ៉ាន់ម៉ាឥណ្ឌាថ្មីមួយជាផ្លូវការដែលមានគោលបំណងពន្យារទំនាក់ទំនងរវាងអ្នកជំនួញមីយ៉ាន់ម៉ានិងឥណ្ឌានិងផ្តល់ការណែនាំឲ្យមានចំណងទំនាក់ទំនងល្អលោក Ben Dunan រីកាលំអិតឲ្យលោកចាប់ចិត្តត្រានិងលោកចឹងពូជីនជួនសេចក្តីប្រែសម្រួលដូចតទៅប្រទេសភូនាយកប្រតិបត្តិឥណ្ឌាមួយក្រុមដែលបានធ្វើទស្សនកិច្ចទៅកាន់ប្រទេសមីយ៉ាន់ម៉ានិងចូលរួមក្នុងពិធីសម្ពោធសភាពាណិជ្ជកម្មមីយ៉ាន់ម៉ាឥណ្ឌាក្នុងក្រុងរងគូនបានព្យាយាមបង្កើតដំណើរការនៅក្នុងចំណងទំនាក់ទំនងសេដ្ឋកិច្ចអសកម្មរវាងប្រទេសជិតខាងទាំងពីរនេះចាប់តាំងពីឆ្នាំ2011មកនៅពេលដែលរដ្ឋាភិបាលយោធាចាប់ផ្ដើមកំណែទម្រង់សេដ្ឋកិច្ចនិងនយោបាយគេទស្សន៍ទាយថាភាពរីកចម្រើនក្នុងថ្ងៃអនាគតរបស់ប្រទេសមីយ៉ាន់ម៉ាផ្អែកលើទីតាំងយុទ្ធសាស្ត្រនៅចន្លោះប្រទេសឥណ្ឌានិងប្រទេសចិនដែលប្រទេសទាំងពីរនេះជាមហាអំណាចផ្នែកសេដ្ឋកិច្ចនិងមានប្រជាជនច្រើនជាងគេទោះជាយ៉ាងនោះក្តីខណៈដែលប្រទេសចិនបានចំណាយប្រាក់រាប់ពាន់លានដុល្លារលើគម្រោងធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធធំៗនិងបន្តក្តោបក្តាប់វិស័យពាណិជ្ជកម្មជាមួយប្រទេសមីយ៉ាន់ម៉ាគម្រោងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗរបស់ឥណ្ឌានៅក្នុងប្រទេសមីយ៉ាន់ម៉ាភាគខាងលិចមានភាពយឺតយ៉ាវនឹងប្រើថវិកាលើសកំណត់ពាណិជ្ជកម្មទ្វេភាគីដែលភាគច្រើនជាចំនួនគ្រាប់សណ្ដែកនិងគ្រាប់ធញ្ញជាតិពីប្រទេសមីយ៉ាន់ម៉ាស្គរនិងអសតមកពីប្រទេសឥណ្ឌានៅថេប្រមាណជា 2,000 លានដុល្លារចាប់តាំងពីឆ្នាំ2011មកដែលចំនួននេះមានទំហំមិនដល់ 20% នៃពាណិជ្ជកម្មជាមួយចិនហើយជាទំហំដែលធ្លាក់ចុះក្រោមគោលដៅដែលកំណត់ដោយគណៈកម្មាធិការពាណិជ្ជកម្មរួមមួយបាទទោះបីជាប្រទេសឥណ្ឌាជាដៃគូពាណិជ្ជកម្មធំទី4របស់មីយ៉ាន់ម៉ាក៏ដោយក៏ឥណ្ឌាគ្រាន់តែជាប្រទេសវិនិយោគធំទី11នៅក្នុងកិច្ចប្រជុំក្រុមអ្នកជំនួយមីយ៉ាន់ម៉ាឥណ្ឌាកាលពីថ្ងៃទី22ខែមីនាក្នុងក្រុងរងគូនដែលជាក្រុងពាណិជ្ជកម្មរបស់មីយ៉ាន់ម៉ានាយកក្រុមហ៊ុនឥណ្ឌាជាច្រើនបានជួបជាមួយនឹងមេដឹកនាំជំនួយមីយ៉ាន់ម៉ាខណៈដែលក្រុមមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលបានបូកបញ្ចូលការទទួលស្គាល់ស្មោះត្រង់លើការបំពេញការងារមិនគ្រប់គ្រាន់ជាមួយនឹងការអះអាងពីសក្តានុពលរបស់ប្រទេសមីយ៉ាន់ម៉ាលោក CO Chathari រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងឧស្សាហកម្មឥណ្ឌាបាននិយាយថាប្រទេសមីយ៉ាន់ម៉ាជាច្រកទ្វាររបស់ប្រទេសឥណ្ឌាទៅកាន់តំបន់អាស៊ីអាគ្នេយ៍ដោយលោកបានរំលឹកពីសសរស្តម្ភចំនួន2នៅក្នុងគោលនយោបាយរបស់ប្រទេសឥណ្ឌាដែលសសរស្តម្ភទាំងពីរនោះគឺការធ្វើសកម្មភាពទៅកាន់ទិសខាងកើតនិងយកអ្នកជិតខាងជាអាទិភាពលោកក៏បានសង្កត់ធ្ងន់លើតម្រូវការក្នុងការលុបរបាំងពាណិជ្ជកម្មនៅកន្លែងថ្លែងសន្ទរកថាដដែលលោកអង្គទូអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរបស់មីយ៉ាន់ម៉ាបាននិយាយពីការបង្កើនពាណិជ្ជកម្មមីយ៉ាន់ម៉ាឥណ្ឌាឲ្យបាន 5,000 លានដុល្លារនៅក្នុងរយៈពេល3ឆ្នាំបន្ទាប់ដែលនេះជាផ្នែកនៃផែនការរបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាមួយធ្វើឡើងក្នុងឆ្នាំ2016ដើម្បីបង្កើនការនាំចេញទាំងអស់របស់ខ្លួនឲ្យបាន3ដងនៅត្រឹមឆ្នាំ2020ថ្លែងមកកាន់ VOA នៅខាងក្រៅកិច្ចប្រជុំលោក Gora Mangnani នាយកប្រចាំប្រទេសមីយ៉ាន់ម៉ារបស់ក្រុមហ៊ុន Gradera ដែលជាក្រុមហ៊ុនពាណិជ្ជកម្មនិងវិនិយោគមានដើមកំណើតមកពីក្រមប្រជាពលរដ្ឋឥណ្ឌារស់នៅប្រទេសមីយ៉ាន់ម៉ាបាននិយាយថាលោកមិនមានទុតិធនិយមដែលកំពុងកើនឡើងដោយអ្នកវិនិយោគបរទេសនានាអំពីកំណែទម្រង់សេដ្ឋកិច្ចយឺតនៅក្នុងប្រទេសមីយ៉ាន់ម៉ានោះទេលោកបានថ្លែងថាប្រសិនបើពួកគេត្រូវការពេលវេលាដើម្បីធ្វើកំណែទម្រង់និងធានាថាកំណែទម្រង់ទាំងនោះនឹងកើតមានឡើងនិងបន្តនឹងមានហើយនៅថ្ងៃខាងមុខពួកគេមិនធ្វើឲ្យមានកំហុសដោយប្រទេសដទៃទៀតនោះវាជារឿងល្អបំផុតដែលអាចកើតឡើងលោកបាននិយាយដូច្នេះដោយលើកឡើងពីការពន្យាពេលយ៉ាងយូរនៅក្នុងការអនុវត្តច្បាប់ក្រមហ៊ុនថ្មីដែលជាច្បាប់អនុញ្ញាតឲ្យមានភាគហ៊ុនបរទេសកាន់តែច្រើននៅក្នុងក្រុមហ៊ុននានានៅក្នុងស្រុកលោកទទួលស្គាល់ថាពាណិជ្ជកម្មមីយ៉ាន់ម៉ាឥណ្ឌាបានថិតនៅក្នុងកម្រិតនិងថ្កល់អស់មួយរយៈមកហើយដើម្បីជំរុញឲ្យបានលើសពីកម្រិត2000លាននោះវាតម្រូវឲ្យមានវិធានការផ្សេងៗទៀតប៉ុ
còn tai lơ pì ca sầm phốt sập hiệp bên nơi chạy cam mi yàn ma ăn đi thăm mây chạy phơi ca đại miên cô bầm nong bồn lươn tùm nong rò viêng nẹ chùm nuôi mi yàn ma nâng ăn đi nâng bắt đó ca nai nôm ở miên chùm nong tùm nong lò nú kích bà chùm nơi thang ngay ti mà phay pi khai mi na mình miên ca lơ lăng pì ca bà ca ông pì ca viên nè dọc thăm mây rư sầm mất tập hò sầm khăn na mùi khăn ông ca rất bần tăng chùm nong tùm nong đủ tê lục vi gram mi sri ai gạc kẹ rò rò tu ăn đi khăn bà tê mi yàn ma ban nè dây thà càng ngày nít chất chiến đó đồng nạc cá trong cõi hai. Nơi không cùng rộng hết thả ra chân là xong bọn đạch đôi lại bị khả nha chùm nguồn bì, đại cổng bông trạng bàn kê sang sóng kraum chùm nuôi rột thả bị bàn ảnh đìa. Cùng rộng tiếng nít cư chụp nạch mùi này mà hà vị thầy Trilateral Highway, đại rốt bì đồng bọn phía ảnh sàn này bà tế ảnh đìa, cắt bà tế miền mà đó bà tế thầy. Nâng cùng rộng mùi tiết chùm mùa Caladan Multimodal Transit Transport. Đại tốp chốp hai sản mốt phía kháng lệch Calcutta rồi bỏ hẳn đía. Từ căn rốt mình chốp sản mốt niên niên nơi bay ai xa anh ta mà rồi dạy cổng phong phái. Phở tức nâng phở cốc niên niên nơi không rốt rạc kháng, nâng rốt chinh không bỏ tế mi dân mà. Lô ạ kẻ rốt là tút bàm prap với yếu ế thà. Lô rộng phân thà cùng rôn tiàng pi để bàm đuôi bạc đam nơi không chăn nâng pi bòn bàm bay. Cô rôn tuần tâm nâng ní đá, cách prom priêng lơ ca thơ đầm na đòi sọp cho bác bảo bọc bố ruột, nâng dương chùm ní xlong cắt prom đàn cục, nơi tay sất không đầm nạ ca cho cha nở lời. Ở bộ xác môi đầy riêng riêng chùm non tùm nẹ tùm non, chất sân nật cư vị thiên nạ ca đầy thơ lang đầy ảnh đía đầm bây quam trô tìp xa rồi bọc luôn. Nơi khăn khai xây hà chân nằm môn, nơi bê đầy tập priêng mù sông thơ ai ca trốt cắt mình phì rà rà ôi khăn ông bà rất thấp vì ba anh đi ban cầm nát cô ta lừa cọp sơn đai nâng cọp thôn nhị chiết bị mì dân ma đại miền chấm nuốt chiêng chất sập ram phe rồi này cả nòm chén như bao mì dân ma tại căn anh đi anh nụ vô rất mình trai cơ sung bên địa cam mì dân ma thay nâng nông kích bị chấm nuốt thả đòi xa tại miền cà rất bất bề thay ni tam rồi dạ cả cầm nát cô ta rồi bao anh đi các sĩ con mì dân ma bàn rung cua giang khăng nâng nông chăn ni lục trong sân ai xong ai rạch thập bị bạc ảnh đìa bằng càng câu ta xong rạp cọp sân đai nâng cọp thôn nhị chiết rồi bỏ mì dân mà. Lục ai kẹo rạch tụt ảnh đìa mì sri. Bàn ca pia châm nạc ca rồi bỏ ảnh đìa đại bàn prap vi ô ế thả. Vì mình men chìa ca pia nì dùm đại còn tại trong vư chìa nẹ ca pia nì dùm tì. Vì chìa vây đại thất nâng cọng dân nạc ca rồi bỏ ảnh ca pia nì chạm bị phục lục đã bị dư thủy ô. Pẹp bón nâng ca pia. Và chăng nâng ca càng lăng, đầm lại phim phim nâng lẹ khăn tiếp xa mình ông nói Paul. Lúc bán như dây bán to tiết thả, viên nâng ai khai chia sẽ thân đập hiếp ở cọp môi xâm rạp ca nòm châu đại bán bán to, nâng xâm rạp đầm lại tiếp xa để thả lẹ chốc càng tài khăn. Chầm lau dạy bê vên châm bộ bản nhà ní, cứ ca bằng cách cần cho bình nếch cảm tràn mốc xinh xinh đầy mi dân má, miễn chi môi nâng bà tế ảnh đìa. Lục vi gram nê rú xe tạc cách vị tù mùi rúp nơi xa con vật chia lại John Hopkins, phần này ca sắc xa ổn tạ chết John Kapoor, prap vi yô ê thà. Lục miên bần tơ sang say thà ta ca vi nền dục rõ bò hẳn đia nơi khăn ông bật tích mi yàn ma bật chì á chục chơi đai rì tê. Lục bán nơi dây thà, ẩn đia chia xe tạc cách mùi đai màn chắp ở rõm lơ bật tích đọt tê. Bật tích ní miên tìp xa đài miên ca bia khăn bóng phót nơi khăn ông bị phục lục. Ẩn đia mần men chìa phần này mùi nơi sông vạc phật tạc cầm, khăn ông ការវិនិយោគរបស់ឥណ្ឌានៅក្រៅប្រទេសភាគច្រើនត្រូវបានធ្វើឡើងដើម្បីជ្រៀតចូលទៅក្នុងទីផ្សារទាំងនោះហើយទីផ្សារមីយ៉ាន់ម៉ានៅតែតូចសម្រាប់ឥណ្ឌាលោកបាននិយាយថាហេតុអ្វីបានជាក្រុមហ៊ុនឥណ្ឌាចាប់អារម្មណ៍លើមីយ៉ាន់ម៉ាមានតែក្រុមហ៊ុនតូចៗប៉ុណ្ណោះដែលចាប់អារម្មណ៍ក្រុមហ៊ុនផ្សេងផ្សេងពួកគេសុខចិត្តចាប់យកទីផ្សារឥណ្ឌាដែលមានប្រជាជន1300លាននាក់និងមានប្រាក់ចំណូលមធ្យមខ្ពស់ជាងប្រទេសមីយ៉ាន់ម៉ាពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រាខ្ញុំជឹងពូជីន VOAព្រៃមនស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមព្រៃមិត្តរងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានៅតំបន់អាស៊ីនិងនៅជុំវិញពិភពលោកតទៅនេះលោកចិនពុជិនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកពុជិនអរគុណរាជទីយេតមហាម៉ាត់ប៊ីនសាម៉ែននៃប្រទេសអារ៉ាប៊ីសាអូឌីតបានបញ្ចប់ដំណើរយាងទស្សនកិច្ចនៅប្រទេសជាច្រើនបន្ទាប់ពីជួបជាមួយពួកមេដឹកនាំប្រទេសអេស្ប៉ាញក្នុងទីក្រុងម៉ាឌ្រីតនិងបន្ទាប់ពីការឈប់សំចតនៅប្រទេសបារាំងចក្រភពអង់គ្លេសនិងប្រទេសអេស៊ីបដំណើរយាងទស្សនកិច្ចនេះរួមមានការបន្តដំណើរមកកាន់សហរដ្ឋអាមេរិកផងដែរ
ยิ่งตีเย็ดในกรงลางเซาดีเมียนประชุนสามสิบปีเปรียบภาษาเมียนกัจฉานในเพียบจีนยักษ์เทวีกำนายจำรงก่อปัญไตก่อเชียอิสระชนมาเนี่ยเมียนกาใบบะเกี่ยเมดักนอมมาเนี่ยได้ทัดในปีกลางกลางเนี่ยการจัดวิธีนาการดอกกระเคลื่อนระบบอาราบีซาอุดีขนมมาดำบอลมาแชมโบปีหอยนังเซอร์บังเกตเรียงปกรุ่ยดอกจำรงจำระในคางขนมปฏิระบบไปอ่อนกาปิคายวิจิกาเมดักนอมปินิจกรรม รอบรอยเนี่ยหอยนังสมาชิกกรมครัวซาริวงซานวงบานตรคุมคลุ้นในขนมวัยได้ปุ่นเนี่ยเสิร์ฟองเกตบานหาทาจิกาคอมปรังไพรดับใบกับจัดอำเภอปุกรวยสอยโอกาสการบางการมีลางกาปีบนมังไคมนในขนมไทยนี้ในประเทศเดียได้ปุ่นจนอันเดียบานจับรมโลกแสบซันเดเวหอยบานถูกเฮ็ดขมยังอยู่ปมใบชนะมาเนี่ยในขนมนบอนกาสเมียได้ตัวตราได้ประเทศเดีย หายหนังขมิ้นไส้อายุดาประมุ่ยชนะมาเนตีในขนมรอดอุตราประเทศพิการการปิชามเตอร์ในปีเดียมีการเผยคลายทาจนรงครัวมันตรบางกิพดาลยติทวาจูนหายการสไลต่อว่าประชังมาปุตุลังในตูแตงปฏิอินเดีย ประธานาธิบดีเรซิปตายิปเอโดกันในประเทศตุรกีกำลังดาตูนิตีจีเนสสำหรับสำรวจได้อภิมิวอเมริกาบังฮันอภิการลงบ้ารบบสหรัฐอเมริกานังรัสเซียหายนังประเทศเซนเตียในประเดี๋ยวมีการตันตังการหลังดอกกำลังขึ้นมาพอดสไลปีปัญหาปฏิเสธเรนูประธานาธิบดีสหรัฐอเมริกาโดนัลด์ทรัมป์บานกำลังกำไฮช่วยการวิพากษ์ทางโยธีในขนงการชลอยตอบ แต่นังกาจาประการปีกาวีพาได้ปราวุฒิมีกาปิทไงตีปรมปีไข่เมซาดอยกองตัวรัฐบาลซีรีได้บานสำลับนุยังเฮาหนักกอสายสำเนะได้ประเทศเนเธอร์แลนด์เอโดกันบานเยตุลซาบจิมวยประเทศเนเธอร์แลนด์รัสเซียวลาดิมีร์ปูตินกาปิยุบไงบ่ฮะบรรทออปีกาจอจะได้ยุไลจิมวยประเทศเนเธอร์แลนด์โดนัลด์ทรัมป์รัฐบาลสหรัฐอเมริกากำลังอภิมเนื้อดับปุ่มเมดักนอมดับบอนแอฟริกันกาด ไอ้บรรเจงระบายกาได้มันตอนบรรเจงสายจำนวนปรามได้โปรโมชั่นกองปีการรุมโลบบัตชมบันคเนียได้ตัวประราชีกาปิคายธนูในขนมปฏิสูดังคังทบงหาอย่างดักตอนนักการเนี่ยได้ตัวเข้าเตยจำปูกาลุมโลบนุนิตามกาบัญเชียระวังมันตรีชองปูมันเนี่ยในเซตามิเมียนได้บานปรับ VOA ไซต์บอก VOA ในปรกนี้จับใจตรมเน่ก็ปัญไตลูกเนี่ยนิ่งเนื้ออาจสตับหรืออ่านปอดมีนระบอก VOA ลางเว็บบ้านตามระยะเกะหะตุ่มโป้ระบอกเยิ้งดันมีนอาศัยฐานขมาย.voanews.com